មើលអាស៊ីតឡើងខ្លាំង អូ អាលាកលាក់អាស៊ីតនោះវាឡើងដល់15ហើយគាត់ថាអូទុំហើយពេលណា បាទ យើងអត់ព្យាបាលទុំហើយប្រហែលគេប្រាប់ថាអាស៊ីតវាមានតែ5ចុចទេហើយយើងដល់15វាលើសពិតថាព្យាបាលមួយឆ្នាំមិនដឹងមិនផងអញ្ចឹងណា បាទ ខ្ញុំអស់សង្ឃឹមមកដល់ចិត្តឡើងទៅដល់ថាចុះបាក់ទឹកចិត្តទៅឡើងទៅឡើងហើមដល់ហើមដៃទាំងអស់សម្រាប់អត់រួចទៅនៅអញ្ចឹងមកពុនលើកដៃអញ្ចឹងទៅប៉ះបន្តិចក៏ឈឺដែរអស់សង្ឃឹមយំមហូរទឹកភ្នែក បាក់ខ្លាំងណាស់ពូពេលហ្នឹង រកពាក្យថ្លែងឃើញ ដែលតែលោកពូថាហើមនោះដៃហ្នឹងហើមមិនដែរលោកពូទៅពេលហ្នឹង ហើមមកក៏ហុំមកដូចភ្លើង មានអត់ក្តៅកាហាយអត់ ដៅថាដៅនៅបានដៅទៅមកដៅដៅតែមែនតើទ្រាំមិនបានថាយំក៏យំមិនចេញទេទៅគេឡើងកើតហ្មងខ្ញុំពោះចិត្ត ដៃដៃហ្នឹងក្តាប់អត់បានទេកណ្ដោ ដល់ក្រៅបានទេនៅរឹងចឹង រឹងចឹងហ្មង បាទហើយដូចខ្ញុំមើលរូបថតឲ្យមើលចឹង បាទជុំមានមានមានចេញកពីកពកអីដែរ បោងទាំងអស់ឡើងចឹងឡើងបោងទាំងអស់បាទនឹងកដៃនឹងកាប់ឡើងនឹងឡើងនៅធំហ៎មកឡើងបោងនេះនេះឡើង អូ គូចនេះ ឡើងដល់នោះទៀត បាទឡើងដល់នេះឈឺដល់នេះទៀតដល់នេះទៀត ឈឺស្មាឈឺអី អស់មកឈឺទាំងអស់ហ្មងអានេះស្គាល់គួងនេះណា អូ ហើមអានោះហើមថារឹងទាំងអស់ខ្ញុំឡងនោះក៏ចាប់ដើមខូចតិចតិចហើយ អូអាស៊ីតឡើង15ចុចហើយ 15 បញ្ហាតម្រងនូមទៀត បាទម្ដងនោះ នូមខ្ញុំមិនដែរពូប៉ុណ្ណឹង នោះមកដៅក៏ហុំទេតិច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  នូមចេញមកដូចច្រូតច្រូតហ្នឹង បាទប្រុសប្រុសមកតែទឹកតែខោហើយអារបស់យើងហ្នឹងក៏វារួញទៅអស់ទៀតទាញមកអត់នេះទាញអត់នេះដល់តែឥឡូវលេងមានកម្លាំងហ្មង កម្លាំងវិញ បាទខ្ញុំរស់វិញខ្ញុំថាខ្ញុំអូខេខ្ញុំខ្ញុំពេ ប៉ុ ញចិត្ត ន្តែមុនមកអស់សង្ឃឹមលេងមក អស់ហើយខ្ញុំថាខ្ញុំខ្ញុំនឹងចិត្តថាខាច់តែអត់រួចរួចឆ្នាំនេះទេជីវិតខ្ញុំនឹងឃើញថាប្រៃខ្ញុំមើលទៅមកសេរីខ្ញុំ60 62 62ងាប់អស់លេងចលមួយថ្ងៃទំស្លាប់មួយទៀតពួកម៉ាក់ខ្ញុំនឹក30 62ដូចគ្នាហើយវិធីតែកន្ទង60ឆ្នាំនេះហើយខ្ញុំថាខ្ញុំមិននៅទេគាត់ទៅទៅមិនយូរទេ បាទ ប្រាប់តែប្រហែលថ្ងៃចុងក្រោយដល់ពេលដល់អាអាលើកទី2ហ្នឹងរាប់លើកទី2ហ្នឹងបានថាស្រួលហើយបានខ្ញុំទេយកអាទី3មកណាលើកទី3ទៅមកផ្ទះអត់អស់នៅតល់មួយស្អែកមួយថ្ងៃទៀត អូបាទ នោះកាប់ដល់ហ្នឹងជើងហើមអស់ចុចរូប យកទៅព្រុសព្រុស បាទរូបហ្មងរូប តែប៉ុន្តែព្រុសព្រុសឈឺអត់ចុចទៅ អត់ឈឺទេ តែមានអារម្មណ៍ថាវាទ្រុព្រុហ្មង បាទចុចទៅផុងដែរក៏គេឃើញក៏ខ្លាច តែពេលបើយក តែអានេះ ក៏ពិបាក អានេះក៏ ដែរ ហើមបាទនេះនៅខ្មៅតិចតិចណាឃើញធូរខាងនេះខ្ញុំអានេះជើងដៃនេះខ្ញុំដកមិនដាល់ពាក់ណាជើងនេះខ្ញុំដោះជើងចោលទៅ អូមកនឹងទៅបាទ លើកទៅខោខ្លីទៅណាឯឃើញលោកខ្សែវីហូបតំណងមើលទៅដូច ដោយអាការៈបេះដាក់មកហ៎ ដូចមើលទៅឃើញគេនិយាយមកថាវាត្រូវខ្ញុំថាឡើងពកពកឡើងអាទិត្យឡើងត្រឡាក់ឡើងឈឺពុតទុកទុកកាហាយបាត់ដៃបាត់ជើងត្រូវគីឡូហ្មងខ្ញុំអញ្ចឹងដែរគឺអ្នកនិយាយនោះជំងឺខ្ញុំដូចគ្នាខ្ញុំចិត្តណា បាទ អុយសាកមើលទៅសាកមើលមកអប់ពីប្រអប់ទៅគីឡូពេញទៅត្រូវខ្ញុំចិត្តដល់ដាក់ទៅវាបានបាក់កមែនមក5មក1ហុំមកបាយខ្ញុំដាក់មកក្របម៉ោង7ខ្ញុំដាក់ក្របទៀតចត់ចត់ចត់គ្នាដាក់ទៅដល់ចឹងដាក់ទៅតិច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 ឥឡូវឡើងតិចតិចស្រួល ស្រួលហ្មង បាទមុនបង ដឹងដឹងថាស្រួលនៅប្រទេសទីម៉ានបបទីម៉ាន បបទី2 បបទី2 បាទបបទី2អាផ្ទះទី3ទីទី2ទី2ហ្នឹងផ្ទះទី2ហើយនឹងអផ្ទះទី3បានខ្ញុំទេទៅប្រាប់ ជាមួយវីហុបនោះពូជឿជាក់100% ជឿជាក់ខ្ញុំជឿជាក់ខ្លួនខ្ញុំការបដៅខ្ញុំអត់ជឿអ្នកផ្សាយមនិច្ចកម្មខ្ញុំខ្លាចគេបោកខ្ញុំខ្លាចគេមិនជឿប៉ុន្តែដល់ពេលតាមតាមហីគេមិនដឹងមិនជឿហ៊ានថាដែរវិញខ្ញុំមិនជឿនឹក ដល់ ឃើញ ពេលសាកបានខ្លួនឯង ដល់ហើយខ្លួនឯងជាហើយរឿងអីក៏ខ្ញុំដល់ថាឈឺបើខ្ញុំជាខ្ញុំបន្តិតភាពរបស់ខ្ញុំហើយខ្ញុំត្រូវមែន ពូមានអីជាការផ្ដាំផ្ញើតាមរយៈវីដេអូនេះដែលទេជនផ្សេងៗគាត់មើលនឹងបាទ ខ្ញុំឈ្មោះយិនវ៉ាន់រ៉េតអ្នកជំងឺតឡាក់អាទិត្យនៅតាឆ្នាំងកាលពីដើមខ្ញុំឈឺដេកងើខ្ទិលងើបរួចឥឡូវខ្ញុំដាក់អស់ពីរបបជាងហើយពីរបបជាងឥឡូវជាខ្ញុំដើរបានខ្ញុំដើរបានខ្ញុំធ្វើអីក៏បានហូបក៏បានគីឡូឡើងវិញហើយសូមធ្វើទៅជួនអតិថិជនដែលឈឺមានអាទិត្យឡើងដូចខ្ញុំ15 15ចុចនេះហើយវាคล้ายទៅជាអាទលាកលាក់ពងទឹកទួនទួនហើមដែលមើលអីក៏មិនជាសូមដាក់វិហូបនេះដូចខ្ញុំខ្ញុំដាក់វិហូបអស់ពីរប្រអប់នេះហើយពីរប្រអប់ជាហើយឥឡូវខ្ញុំថែមមួយប្រអប់ទៀត បាន ប្រអប់ទៀតនោះដាច់មកបើឥឡូវខ្ញុំរត់ម៉ូតូបានហើយខ្ញុំសប្បាយចិត្តខ្ញុំអរគុណច្រើនហើយទៅមកតែទួនជឿខ្ញុំទៅហើយបើមិនជឿចាំយកលេខទូរស័ព្ទខ្ញុំមក088 88 42 256ហើយខ្ញុំជឿជាក់លើប៉ុលើវាហូបមែនបើខ្ញុំជាមែនសូមតែតែជួនឆ្ងល់ឲ្យទេមរកខ្ញុំខ្ញុំនៅផ្សារឆ្នាំងខ្ញុំជាជួនវិការខ្ញុំអត់កុហកទេ បានអញ្ចឹងអរគុណលោកពូ បាទអរគុណ បាទ។